ពូបានបូជាហើយថានៅចំពោះសាក់សីទាំងអស់នេះបើថ្ងៃណាមួយខែតណាមួយពូឆ្លងមិនផុតសូមឲ្យញើសនឹងឈាមតែពូស្រោចនឹងដាស់ក្មួយឲ្យភ្ញាក់ថាយើងមានប្រទេសដែលត្រូវសងគុណឆ្វេងស្ដាំនឹងរំជួយដីលិចទឹកព្យុះឯប្រទេសខ្មែរអត់មានអីសោះហើយជាពាក់គុណការរស់នៅលើទឹកដីនេះណាទឹកដីអង្គរទឹកដីកម្ពុជានេះអត់ដែលធ្វើបាបយើងទេក្មួយកុំធ្វើបាបខ្លួនឯងឲ្យប្រទេសរបស់ពួកយើងมันមានអ្នកតស្នងអញ្ចឹងប្រទេសនេះត្រូវសងគុណកាលណាញើសនឹងឈាមក្មួយស្រោចលើទឹកដីនេះនឹងរីកចម្រើនក្រោមការខំប្រឹងប្រែងរបស់ក្មួយបាទជាដំបូងខ្ញុំទទួលបាននៅសក្តីរីករាយបែបជាមនោសញ្ចេតនានៅក្នុងបងប្អូនជនជាតិខ្មែរយើងដោយសាររូបភាពបែបនេះកម្រនឹងជួបអញ្ចឹងនិយាយពីបេះដូងនេះគឺថាទទួលបាននៅការមួយដែលថារីករាយខ្លាំងដោយសារទឹកដីខេត្តសៀមរាបនេះជាទឹកដីនៃដូនតារបស់យើងទៅផងជាដំបូងខ្ញុំសូមគោរពចំពោះសម្ដេចសង្ឃដែលមានវត្តមាននៅទីនេះក្នុងការតម្រង់ផ្លូវពួកយើងដើម្បីឲ្យផ្លូវជីវិតរបស់ពួកយើងដើរទៅកាន់វិថីសុខសាន្តនៅក្នុងនាមជាជីវិតបែបជាយ៉ាងនេះរយៈពេល4ខែដែលខ្ញុំនៅឆ្ងាយផ្ទះជាមួយនឹងឡានពណ៌ទឹកក្រូចត្រូវសម្រាកនៅក្នុងនឹងជាមួយសភៅ 2000 ក្បាលរស់នៅក្នុងនឹងជួបឧបសគ្គតាមផ្លូវយ៉ាងម៉េចខ្ញុំមិនបានគិតថាវាជាឧបសគ្គទេក៏ប៉ុន្តែឧបសគ្គធំរបស់ខ្ញុំគឺពលរដ្ឋនៃជនជាតិរបស់ពួកយើងមិនអានសៀវភៅនេះគឺត្រូវការបដូរផ្ដាច់ក្នុងការកោះឲ្យឡើងធ្វើម៉ាស៊ីនមានន័យថាម៉ាស៊ីនហ្នឹងវាដោះស្នឹមយូរហើយការអាននៅទីសាធារណៈហាក់បីដូចជាគេអត់ឲ្យតម្លៃឬក៏ខ្មាស់គេប៉ុន្តែនៅពេលនេះមើលមានមនុស្សជាង400នាក់នៅទីនេះដើម្បីធ្វើរឿងហ្នឹងយើងមិនមែនតែឯងទេយើងមានគ្នាហើយមួយទៀតពួកយើងនៅក្នុងទឹកដីនេះយើងមានរឿងដូចគ្នាគឺយើងមានជីវិតហើយជីវិតនេះយើងត្រូវមានទឹកដីរស់នៅគឺជាទឹកដីសវណ្ណភូមិរបស់ពួកយើងតើអស់លោកបងប្អូនប្រុងនឹងប្រើកម្លាំងចិញ្ចឹមជីវិតឬក៏ប្រើគំនិតចិញ្ចឹមជីវិតបើអស់លោកបងប្អូនប្រើកម្លាំងចិញ្ចឹមជីវិតពេលអស់កម្លាំងប្រទេសជាតិរបស់យើងអ្នកណាតស្នងទៅមុខទៀតអញ្ចឹងមានជីវិតពួកយើងមានឈាមខ្មែរដូចគ្នាយើងត្រូវប្រើប្រាស់គំនិតយកមកចិញ្ចឹមជីវិតដើម្បីជួយប្រទេសរបស់ពួកយើងបើពួកយើងប្រើតែកម្លាំងបាយអត់ប្រើគំនិតពួកយើងនឹងធ្វើឲ្យប្រទេសរបស់ពួកយើងនឹងជួបឧបសគ្គព្រោះគំនិតត្រូវការវិវត្តរហូតអ្នកទាំងអស់គ្នាបើមើលតាមដូនតារបស់យើងគឺជាអ្នកមានគំនិតជ្រៅណាស់អស់លោកបងប្អូនបានឃើញការកសាងប្រាសាទល្បីប្រាសាទដែលមានការឆ្ងល់ជាច្រើនចំពោះបរទេសដូនតារបស់យើងសម័យដូនតាយើងនៅឈើច្រើនណាស់តែគ្មានឈើមួយដើមណាដែលដូនតាយើងយកមកធ្វើប្រាសាទទេគឺយកថ្មដើម្បីបន្សល់ឲ្យយើងថាគំនិតនេះអស្ចារ្យបើយកឈើមកតាម20-30 ឆ្នាំទៅបាត់ដូនតាយើងអត់មានដៃធ្វើគ្រឹះទេក៏ប៉ុន្តែដូនតាយើងចេះយកទឹកនិងខ្សាច់មកធ្វើគ្រឹះលើសពីនឹងទៅទៀតដូនតាយើងសិក្សាអំពីដំណើររបស់គោចរសូរិយាដើម្បីត្រួតគ្នាឲ្យយើងឃើញភាពអស្ចារ្យនៃគំនិតទៀតអញ្ចឹងបានជាដូនតារបស់ពួកយើងបានបន្សល់នៅតម្រុយគំនិតតើអស់លោកបងប្អូនគិតថាគំនិតកើតចេញពីការបួងសួងបែបបន់អត់ទេជាការពិតគឺត្រូវបានរកនៅក្នុងសៀវភៅជជែកជាមួយអ្នកមានបទពិសោធន៍ពិភាក្សាជាមួយអ្នកមានចំណេះជំនាញដើម្បីឲ្យជីវិតរបស់យើងប្រសើរអស់លោកបងប្អូននៅបច្ចុប្បន្ននេះប្រជាជនរបស់ពួកយើងចូលចិត្តសាកថ្មជីវិតតែគំនិតរបស់គេអត់បានសាកទេទំនេរទាញម៉ូតូទាញឡានទៅសាកថ្មជីវិតអស់ហើយគេចាស់ទុំគេទៅសាកចោះមិនអីទេថ្មគេចង់ខូចចុះយុវវ័យនៅក្រោយខ្នងពូនៅចំពោះមុខពូប្រឹងសាកអីដែរក្មួយប្រឹងសាកគំនិតក្មួយវ័យក្រោម25គឺសកម្មធ្វើម៉េចឲ្យគំនិតយើងវាថ្លាមុតមានចំណេះដឹងប្រមូលចំណេះតាមសិភៅទាំងអស់ហ្នឹងមកសិក្សាអនុវត្តឲ្យច្រាវជ្រាវឲ្យហ៊ានធ្វើវាពួកក្មួយជឿអ្នកស្នងបន្តទៅទៀតអញ្ចឹងមកពូនឹកឃើញថាសិភៅ 2000 ក្បាលបើទុកនៅលើកំពូលភ្នំគិរីរម្យវានឹងមានតម្លៃទេអញ្ចឹងពូក៏បថុយដឹកយកឆ្នាំ2025ដឹកឡានមួយពណ៌តក្រូចដែលឈ្មោះថាមយូរ៉ាពណ៌តក្រូចបើកទូទាំងប្រទេសមួយឆ្នាំពេញអត់ទៅណាទេខេត្តធំនៅមួយខែខេត្តតូចនៅ10ថ្ងៃខេត្តកណ្ដាលនៅ2អាទិត្យតែខេត្តសៀមរាបពូជាប់ចិត្តគឺពូនៅមួយខែដោយសារតែពូមកទីនេះពូទទួលបានការសហការជាពិសេសថ្ងៃនេះមានវត្តមានព្រះអង្គតម្រង់ផ្លូវពួកយើងទៀតទាំងអាជ្ញាធរទាំងប្រជាជនគាត់សាទរចំពោះរឿងនេះអញ្ចឹងអស់លោកបងប្អូនគិតមើលថាពីមុន50ឆ្នាំមុនធ្វើអញ្ចឹងអត់បានទេពួកអាវខ្មៅគេមិនអោយយើងកាន់សភៅទេកុំថាឲ្យអានមិនអោយយើងកាន់សភៅទេមិនអញ្ចឹងបង្ហាញចំណេះដឹងតិចតួចគេយកទៅកសាងបាត់តែឥឡូវនេះវាគ្រោះថ្នាក់ទៅទៀតប្រសិនបើមានសភៅអស់លោកអត់អានបើថាសម័យមុនក៏អត់មានសភៅទៅចុះថាអត់អានមានលេះបរបោដើម្បីចិញ្ចឹមជីវិតចុះសភៅពេញតុកពេញបណ្ណាល័យបើកបែរជាបិទទ្វារ
ห้างกาแฟนามีดักสะเพอขโมยมันตือขโมยแต่ห้างกาแฟนาปรีไวไฟบังเกมแต่ปูยังจองช่วยประเทศจีดยังไม่โดยบ้านจะปูนใหญ่พิซาตรองท่าบางสันจะขโมยมันมีกำนัดประเทศเราปูยังการเพียบเหมือนกับขปูปูขโมยตระดักกำนัดโจแต่ของชีวิตนั่งดำไปชีวิตเราบ่ยังจะดอสไลปัญหาได้เกิดเป้ได้ปัญหาหมดดอมนุษย์ได้มันมีกำนัดตัวกำนัดมองต่อเป้ตัวกำนัดโง่ดักปรงดิขัดไม่ก็ชีวิตชมเวทเป็นอย่างนั้นบ่มปรังมือสะเพอผมจำแต่มีเรื่องโง่จำแต่มีเรื่องโง่เรื่องไอ้ต่อเจ๊งจังปูอ่านปูรอยกระบาลแล้วปูจีเนี่ยได้ในใจนี้ปูมันบ่ปูเหมือนบ้านอ่านปูมันซ่อมทางการกระบาลไมโครนึงพงแต่ปูเนี่ยอ่านเมนมันปูนักเคยทักการอ่านสะเพอนี่วิสำคัญสำหรับครูไอ้ให้นังโปรเตจิตได้ตระการขโมยต่อจำนวนหนึ่งขโมยตื่นตามมาเพย์หรือก็ดับปรามดับเปล่จังมาจากขโมยเมียนคูขบาลมาย่างนำใบสโลปตีในจมเนี่ยดังต่างลายปีปอนขบาลปูคลายขโมยท่าใบบุญขบาลมีในอ่านดักหลังปีปอนขบาลดักมาเมาบ้านละ30 นาทีดีเปคลาฉลองสปินตระดักวันเจ้าแปะกระดาวดำใบฉลองสปินเนี่ยพดตะก้าววันแปะกระดาวนำตีนเพื่อประดาจุดยืประดามีนตะปรามประมวยเนี่ยมาคายแต่อ่านบอร์สดกับปูมีนสังคมได้ในทบงขมปูจุบขมิ้นใส่เหมือนเนี่ยก็ท่าปูไอ้โอ้คนนี้มาได้ปูกอดเนี่ยอนาไม่ขมิ้นเลยติงสะเพอได้บ้านปูดักสะเพอกอดอ้างกอดเยอะยังเจนบีแบดโดงแต่มันเนี่ยนั่งกอดโรมปลื้เถื่อกาติดจังบาสันจะขโมยอ่านมาเพย์นาทีช่วยขโมยบ้านเต้แต่เบอร์มาเพย์นาทีนี่เวตามขโมยดอกประตูเก่งขโมยในตะประตูอ่านนั่งช่วยขโมยไอ้นั่งช่วยประเทศจิตขโมยไอ้นี่คือสำคัญนะสำคัญเหมือนเดิมยังมันดังตะเคลียร์ละอ้อในขนมตุ่มปอสะเพอหน้ามวยวิไอดอกสไลปัญหาจีบเราบอกขโมยบ้านจังปูในซอดับปรามคายติดดำใบบางลานิชปูเตอร์ให้คายแต่ปูในซอสตะคายกระปูคายตำบอลพุ่มพิเอซานเตยฉลองพนุ่มฉลองเพลียงปัญหากระไดสังคมเราบอกปูคือคลังอ่ะปูกระทาเอาแต่ระยะเปใบชนะปูรุ่นจานอายุบุจนอายุกรอม3คอมปรังอันสะเพอยูเตอร์ประเทศขมายเราบอกปูยืงนังเมียนคลมมาดองติดประเทศขมายยืงกับปุงเลยเพลย์เตอร์ให้ซ่อนเพียบเมียนตุกสะเพอทัวเจียวุฒกำจับเพียบละงงคลาวซ่อนเพียบเมียนตุกบรรณาไลทัวบันเตียวักขัดสมาร์ได้ดำไปขโมยนังเมียนกำลังของการประชมการจำชีวิตบ่ขโมยปลาสำนางบวงสวงบอลดำไปชีวิตถัดละอ้อปูมันเฮียตเนียทาวิละอ้อเต้เตอคอมสไวร็อกคลีละอ้อจมเน็ตดังละอ้อเน็ตตะเซละอ้อในขนมสะเพอเธอแบบนังยูเตอร์ปรามชนะกร้อยขโมยนังเมียนชีวิตได้ทลายทลาประเทศจิตบอกขโมยนังคลายจะตีมโนรมขนมการูนเอาปูบ้านโบจีให้ทาเนยจำปูสะใส่ตังอ้อนี่บ่ทั้งไงนามวยขาดนามวยปูชลอมเหมือนพอดสมอ่อนยืนหนังเชียมแต่ปูสาวนังดักขโมยไอ้พญาทายืนเมียนประเทศได้ตระซองกุลช่วยดำนะผมช่วยได้เล็กตักจูไอ้ประเทศขมาเมียนไอ้ซอให้จะแปะกลการุนเลยตักใดนี่นะตักใดอังโกตักใดกัมพูชีนี่อดได้เธอบาปยังเต้ขโมยกลมเธอบาปคลุนไอ้เอาประเทศระบอบปูยืงมันมีโตสนองจังประเทศนี้ตระซองกุลการหน้ายืนหนังเชียมขโมยสาวเลยตักใดนี้หนังริจจำรานกรอมกาคอมปรังไปนะบอกขโมยอดมีนาช่วยขโมยบ้านกลายเป็นขโมยตังจัดทาขโมยตระช่วยคลุนไอ้นะใบบ่มรองทุนเทียนพนายจำเนตดังช่วยสังคมปูปลาเปรยะเปบุญปรามชนะตั้งปีมาเพย์ปีระหดออกมาเพย์ผมเปอปูคำอ่านสะเพอปูปลุกกระทาบาธมาอันนี้ละงงคล้ายนอมดอประเทศจีดคลุนไอ้นี่วิลงัดได้ให้ดอเปลงัดเรื่องได้โจของชีวิตดออัดเจงจับดามเจริญอยู่เพลบุงสวงสมัยศกวิศกไม่บ้านบัขโมยละงัดบัดให้นั่งศกอัดเจงจังทั้งออกนี่ไอ้ปีทั้งไงนี่ตื้อสมเอากาได้สนมปูทามังไงสะทมอกับนัดไอ้บ้านมาเพย์เนตีให้เธอแบบนั่งช่วยขโมยเตะให้จำเปมีหล่มนั่งชีวิตให้จำดาสะทมอชีวิตดาสะทมอชีวิตจำ6 เชียงตั้งก็มาไอ้ได้นะจำ6 เชียงหรือก็5 เชียงตื้อแต่เอาไว้กล่าวมาเพย์ปรำสกรรมของกาสะทมอกับนัดปีปลุกไกลตระกาชีวิตมวยได้ละอ้อจังเนี่ยต่างออกเนี่ยตระกากับนัดตึงจำชีวิตนั่งเป้ได้กับนัดยังทลามุดประเทศจีนบ่ยังมีคล้ำรังม้อมพนัยกาเกิดมันเซอร์ชลูคเนียเปียซาดังเลือดังกราวมเจโยกยุลมนุษย์เมียนจำเนดังหน้าแต่ปรังเชียนี่เนียขโมยคือจำเนดังวิจิตีปังมาย่างให้ทั้งไงนี้ปูเมียนเกตยูขนงกาซาโตปีปิเจียปรอดซิมเรียบระยะเปแต่ดับปีทั้งไงนี้เนี่ยอานังมาปอนเปรอยเนี่ยตั้งไงนั่งนะให้เนี่ยสำได้บูรอยเชียงได้เมาสำได้กอมโตก็มันได้ปูเตรกาตั้งอ๋อปีปรูรูปพิบนี่ใบยูแต่พอในของชนำปีปอน3 สัปวิมีนทำลายเมนเทนมนุษย์มันเนียน้องคนนี้อ่านสะเพนตีซาทีระดำไปลดบำบัดรูปเพียบอักระของ Facebook ไอ้ทะเลจออาโอซัมมารายาเลิกกับปองสระไม่ตาเต้าไอ้ช่างไงบันติกกรอมรูปเพียบจอลนาเราบอกปู่ยังพอเสียเพลน้องคนนี้อ่านทเวิร์นจังอาโกนเขมรตู้อย่ายุปรำประมูลชนะเบียบานต่ำรอยท่าโอ้ยุบจุนแกอ่านเลยตาจังกอดเมียนเลยเมียนยุบจุนนักแคสไฟเรียนกอดมาจะเปะอโกนยมทาปูยมใจเมาสังกุมเงียชเวงผักเงียดำผัก
nghĩa cõi u vậy đào không kia đó con mẹ thưa đó pe nhầm đặc sập phơi máu con mẹ là cắt thưa đừng mấy pe con tranh thưa anh cái tha con trầu vi rong sum piết thằng ở kia đó là lấy dân thưa thằng ở kia chẳng hay ta ăn đây giang na chẳng ngàyนี้ខ្ញុំមានតែប៉ុណ្្នឹងខ្ញុំក៏ចង់ស្ដាប់អវត្តរបស់ព្រះអង្គដោយសារតែខ្ញុំក៏បានតាមដានព្រះអង្គទៅតាម YouTube ច្រើនក្នុងការបានចំណេះពីព្រះអង្គតម្រង់ផ្លូវហើយធម្មទាននេះទាំងអស់គ្នាបានធម្មទានជ្រៅជីវិតមានន័យណាស់អំណោយនេះកាដូនេះសិតតែរបស់ប្រឆោតទេជួយក្មួយអត់បានទេតែគំនិតនេះរបស់ពិតដែលជីវិតត្រូវការណាពេលដែលមានគំនិតលែងត្រូវការរង្វាន់ពេលដែលមានគំនិតលែងត្រូវការអំណោយហើយអាគំនិតហ្នឹងគឺជាអំណោយរបស់ជីវិតហើយគំនិតក្មួយអត់មាននរណាជួយក្មួយបានក្រៅពីក្មួយអានសភៅខំរៀនបុគ្គលណាខំរៀនបុគ្គលនឹងបានគំនិតបុគ្គលណាជាទីពឹងដល់បុគ្គលដទៃបុគ្គលជាទីគោរពបុគ្គលណាចេះជួយបុគ្គលដទៃក្នុងនៃជីវិតដូចគ្នាបុគ្គលនោះគួរឲ្យគោរពនេះគឺជាការគោរពពិតប្រាកដកាលលោកក្មួយបង្វែងថាឡានល្អផ្ទះធំទំនុំស្កឹមស្កៃជាការគោរពអាហ្នឹងគឺជារបស់ខ្លាំងៗទេក្មួយការគោរពមនុស្សដូចគ្នាគឺចេះជួយគ្នាឃើញខ្មែរអត់អានត្រូវនិយាយការពិតកុំទុកមាត់យកតែមកសុកអត់អានយើងប្រាប់ថាពួកយើងមិនមែនអត់សភៅអានទេមិនមែនអត់បណ្ណាល័យតែពួកយើងអត់ទម្លាប់បើនិយាយពីការសាងទម្លាប់3ទៅ5ឆ្នាំមិនសាងដោះមិនមែនមកយកសភៅប៉ុណ្្នឹងទេអញ្ចឹងបានថាបើពូនៅរស់ពូមកទៀតមកធ្វើរឿង3ឆ្នាំធ្វើខេតហើយទៅធ្វើស្រុកទៀតធ្វើស្រុកហើយនាំគ្នាទៅធ្វើចលនាធ្វើម៉េចឲ្យយុវជនអានបើសិនជាយកគ្រូមិននឹងយកគ្រូប្រមាណអ្នកមកបរៀនក្មួយតែសភៅនឹងជាគ្រូចល័តចង់មើលអីដកមកគ្រូនឹងទៅតាមយើងដល់ការីរំតាមយើងដល់សមុទ្រអីទៅវាដាក់ចូលសភៅបានណាអញ្ចឹងពីថ្ងៃនេះទៅទោះមិនបាន200អ្នកនឹងភ្ញាក់ក៏អំណាចនៃសកលពិតនេះវាធ្វើឲ្យក្មួយ20 30អ្នកភ្ញាក់ថាអូពូនឹងគាត់និយាយត្រូវបើរវល់រសាក់ថ្មជីវិតថ្ងៃក្រោយជីវិតប៉ោងមុនគេគឺប៉ោងមុនណុលហ្នឹងឯងណាគឺផុំណុលអញ្ចឹងពូមានប្រព័ន្ធហ្នឹងទេហើយពូទុកវេទិកាហ្នឹងឲ្យព្រះអង្គបានចែករំលែកហើយពាក្យចុងក្រោយពូសូមផ្ដាំថាសង្គមនេះបើក្មួយជាជនអត់ប្រយោជន៍ផ្គុំគ្នាទៅប្រទេសរបស់ពួកយើងនឹងលំបាកក្មួយត្រូវតែជាក្លឹមរបស់សង្គមក្លឹមនេះអត់មានអីក្រៅពីចំណេះដឹងនឹងទេចំណេះដឹងជួយជីវិតតែបើជីវិតយល់ធម៌ពិតសច្ចធម៌ពិតជួយជីវិតហ្នឹងហើយតែបើបុគ្គលណាយល់ដឹងមានចំណេះដឹងជួយសង្គមបានតែចំណេះដឹងមិនអាចជួយជីវិតក្មួយបានទេគ្រាន់តែចិញ្ចឹមជីវិតនឹងត្រូវការសិក្សាព្រះធម៌ធម៌គឺជាធាតុធ្វើឲ្យយើងស្ងប់ចេះសពគ្រប់ធ្វើឲ្យយើងរីករាយនឹងជីវិតរៀនទទួលយកការប្រែប្រួលពូមានតែប៉ុណ្្នឹងទេសង្ឃឹមថាភាសាក្មួយលើពូសាពូលឺលើអធិស្ឋានហើយជាបញ្ចប់នឹងពូអរគុណដល់អាជ្ញាធរដែលបានឲ្យរៀបចំបែបនេះបងសហការទាំងអស់បងអាជ្ញាធរបិទផ្លូវពូឃើញរូបភាពបែបនេះបើនិយាយពីដង្ហើមដកមួយហើយញញឹមក្នុងដង្ហើមហ្នឹងថាផ្លូវចេញមានហើយគឺយុវជននាំគ្នាអានសភៅណាគេផឹកអីយើងកែគេបង្កើតកែគ្នាដែលកែរួចនេះកែបានគឺប្រសើរសម្រាប់ដើរទៅមុខនឹងគ្នាគ្រាអនាគតនៃប្រទេសយើងប្រទេសជាតិត្រូវការក្មួយមិនអាចទៅ10ភួយលេងទូរស័ព្ទបានទេណាទៅ10ភួយលេងទូរស័ព្ទគឺជាការបំផ្លាញអនាគតងើបពីក្រែលុកមុខកុំអោបក្តីសម័យដេកជាមួយវាងើបឡើងអានសភៅខំរៀនសិក្សាដើម្បីអ្នកណាតិចទៀតម៉ែឪក្មួយចាស់អស់ហើយតើគាត់ពឹងអ្នកណាពឹងក្មួយឯហ្នឹងដែលគាត់ដេកសង្ឃឹមថាជូនកូនទៅរៀនឲ្យវាទៅរៀនដល់ពេលវាទៅរៀនវាអត់ខំកសាងចំណេះដឹងដល់ពេលម៉ែកាន់តែចាស់កូនកាន់តែធំអ្នកណាជួយអ្នកណាអញ្ចឹងបានជាពូមានភាសានេះដើម្បីឲ្យក្មួយហ្នឹងដឹងខ្លួនថាក្មួយសំខាន់សម្រាប់សង្គមយើងពូមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការស្ដាប់ហើយកណាអរគុណព្រះអង្គ